បាទសូមសួស្ដីគុំប្រិមិត្តទាំងអស់ដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មានឬបណ្ដាញសង្គម YouTube បាទជាទីមេត្រីបាទគណៈផងដែរខ្ញុំបាទសូមជម្រាបអត្តបទព័ត៌មានថ្មីមួយទៀតឲ្យបាទដែលកំពុងតែកក្រើកពេញបណ្ដាញសង្គមតែម្ដងបាទដែលព័ត៌មាននោះដឹកក្រោមចំណងជើងថាស្ងាត់ស្ងាត់ថោកកែពេជ្រចេញមួយប៉ុតទៀតបាទអ្នកមានអ្នកក្រគង់តែមរណភាពមិនត្រឹមតែពិរោះទេថែមទាំងមិនបាមាននៃទៀតផង បាមហាជនមួយចំនួនធំក៏ដូចជាអ្នកប្រើប្រាស់ក្នុងបណ្ដាញសង្គមបា Facebook ជាច្រើនបច្ចុប្បន្នស្គាល់បាជាជាមនខានលោកស្រីទ្រីដាណាដែលជាម្ចាស់មុខចំនួនដ៏ធំមួយក្នុងប្រទេសកម្ពុជាហើយក៏កំពុងតែទទួលបានការគ្រប់គ្រងយ៉ាងខ្លាំងស្ទឹងតែមិនគួរឲ្យជឿនឹងនិកស្មានមិនដល់បាលោកស្រីក៏ត្រូវបានគេស្គាល់ផងដែរថាជាមនុស្សម្នាក់ដែលមានចិត្តធម៌មេត្តា នឹងសបបន្ទរធម៌បាខ្លាំងណាស់តាមរយៈការជួយតម្រូវការចាំបាច់ជាហោហេបារត់តែពិសេសជាងនេះទៅទៀតនោះគឺថកែបាហាងពេជ្រឫកនេះតែងតែផ្ដល់ឱកាសនឹងលើកទឹកចិត្តបានមនុស្សទូទៅមានការតស៊ូនិងប្រឹងប្រែងកំអស់សង្ឃឹមបាក្នុងជីវិត បាទចំណាយមុននេះបន្តិចនេះថ្ងៃទី24ខែសីហាឆ្នាំ2020បាទលោកស្រីទើបតែនឹងបញ្ចេញបាទប័ណ្ណចម្រៀងមួយប័ណ្ណទៀតហាយកាន់តែពិសេសនោះគឺប័ណ្ណអូឡាចណលសងបាទថែមទៀតផងបាទប័ណ្ណនេះដែលមានក្រមចំណងជើងថាអ្នកមានអ្នកក្រគង្គតែមរណាមួយប័ណ្ណនេះបាទมันត្រឹមតែពីរូបប៉ុណ្ណោះទេក៏មានអត្ថន័យទៀតផងបាទយើងឃើញថាបាទលោកស្រីត្រីដាណាគឺជាម្ចាស់បាទ មកចំនួន1ដធំនៅកម្ពុជាបាទហើយលោកស្រីក៏ជាមនុស្សដែលមានចិត្តធោះសបរធោះបាទតែតៃតជួយទៅដល់សបរជនបាទជាច្រើនមែនតើបាទតែជួបការលំបាកនិងខ្វះខាតប៉ុន្តែថ្ងៃនេះទី24ខែបាទនេះដែរក៏បានចេញនៅបទចម្រៀងមួយបទដែលក្រុមចំណងជាងថាបាទអ្នកមានអ្នកក្រគង់តែមរណាបទនេះគឺបាទចាក់ដោតនឹងអត្តន័យមែនតើបាទគឺបាទអ្នកមានឬក៏អ្នកក្របាទពេលស្លាប់ទៅគឺបាទ គ្នាវាយោអវ័យតោបានទេបាទគឺគង់តែមរណាដូចគ្នាបាទមិនថាអ្នកនឹងមានលុយបាទកប់ពពកណាក៏គង់តែបាទស្លាប់ដូចតែគ្នាបាទលោកស្រីចែងបတ်ជំនឿនេះភ្លៀងធួរឲ្យអ្នកបੰដាគាំទ្របាទជាច្រើនាំគ្រៀផ្ទុះកោតសរសើរចម្ពោះលោកស្រីបាទនៅទឹកដំសំនៀងបាទជារៀងយ៉ាងពិរោះឲ្យអាចណេនេះបတ်វិញបាទគឺមានខ្លឹមសារមែនទេបាទ បាទចੰងអតបព័ត៌មានថ្មីក្ដីកសុំបញ្ចប់ត្រឹមតែប៉ុណ្្នឹងសូមពុកម៉ែបងប្អូនកុំភ្លេចចុចរួមចុច Subscribe ឬចុចសញ្ញាកណ្ដឹងបាទដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃបាទសូមអរគុណសូមជម្រាបលា